ជាបាទសូមគោរពជំរាបសួរទៅដល់ប្រិយមិត្តពុកម៉ែបងប្អូនទុកជាលោកតាមទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបានលើកចោលនៅអត្តបទព័ត៌មានមួយទៀតហ යි បាទដែលមានចំណងជើងថាមិនដឹងថាមានរឿងអ្វីបាទបរិយាមិញបាលរត្យនកកបាលបាញ់មួយគ្រាប់មុខផ្ទះបាទផ្អើលពុលរត់បាទ បាទបាតាមសេក្រារីការបាននឹងថាបរោះម្នាក់បានដោយមិនដឹងថាមានកំហឹងបាទរឿងអ្វីនោះទេបាននៅសុកសុកក៏ស្រាប់តែបើករົດយន្តមកធំត្រាបាទពះស្លាកលេខកោបាលមួយគ្រឿងមកដល់មុខផ្ទះមួយកន្លែងបាទហើយក៏បានដកកំភ្លើងໄຂបាទបាញ់មេឃមួយគ្រាប់បាទរួចហើយក៏រត់គេចខ្លួនបាត់ស្រមោលតែម្ដង មកកានេះដែរបានបង្កឲ្យមានការភ័យផ្អើឡើងឡើយការពីវេលាម៉ោង1:30នាទីរំលងអាត្រីតឈានចូលថ្ងៃទី20ខែសីហាឆ្នាំ2022បាទនៅចំណុចផ្ទុកផ្កាលេខ21បាទផ្លូវ430ស្ថិតក្នុងសង្កាត់ផ្សារដើមស្កៅខណ្ឌចំការមនបាទតាមប្រពုតិមពីប្រជាពលរដ្ឋបានឲ្យដឹងថាមុនពេលកើតហេតុបាទគេបានឃើញបរិសុទ្ធម្នាក់បាទបានបើករថយន្តម៉ាកថុនត្រា បាក់ស្លាក់លេខកកបាលមួយគ្រឿងបាទបានបើកធ្វើដំណើរតាមបណ្ដោយផ្លូវ430ក្នុងទិសដៅពីជើងត្បូងលុះមកដល់ចំណុចកាត់ហេតបានដោយមិនដឹងថាតើមានកំហឹងរឿងអ្វីនោះទេបាទក៏ស្រាប់តែដកកំភ្លើងខ្លីបាញ់ឡើងលើបាទគឺបាញ់ឡើងលើមេឃបាទមួយគ្រាប់ហើយក៏បានបើករថយន្តរថគេចបាត់ខ្លួនបាត់ស្រមោលតែម្ដងបាទ ប াপে ប៉ុនតំណ angkan ករណីខាងលើនេះដែរបាទបន្តិចក្រោយមកក៏បានឃើញកម្លាំងអាវុធហັດខណ្ឌចំការម៉ োন បាទក៏ដូចជាកម្លាំងសមត្ថកិច្ចមូលដ្ឋានបានចុះទៅដល់កន្លែងកាត់ហេតុបាទដើម្បីពិនិត្យបាទហើយក៏បានរកឃើញសំបកកន្ទុះមួយគ្រាប់ដែលជាប្រភេទគ្រាប់កំភ្លើងម៉ាក់ឡុកផងដែរបាទបាទក្រោយពេលកាត់ហេតុបន្តពីពិនិត្យនិងស៊ើបនោមកន្លែងកាត់ហេតុនិងរកឃើញសំបកកន្ទុះរួចមកទៅត្រូវបានកម្លាំងអាវុធហັດខណ្ឌចំការម៉ োন បានយកទៅរកសារទុកដោយធ្វើការស្រាវជ្រាវរកជនបង្កនាំមកចាត់ការតាមនីតិវិធីច្បាប់បាទបាទអរគុណសម្រាប់ឱកាសតាមដានទស្សនៈរបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់សូមជួយចុច subscribe ដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃទីឆានែលរបស់ខ្ញុំបាទផងដែរសូមអរគុណសូមគោរពលា